ពលរដ្ឋនៅក្នុងខណ្ឌដង្កោជាង500គ្រួសារដែលរងគ្រោះដោយសារទឹកជំនន់សណ្ដោះស្ទឹងព្រៃថ្នោតទទួលបានអំណោយពីរាជរដ្ឋាភិបាលនាថ្ងៃទី28ខែតុលានេះអភិបាលរាជធានីភ្នំពេញគឺតំណាងឲ្យរាជរដ្ឋាភិបាលនិងកាកបាទក្រហមក្នុងការចែកអំណោយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់អភិបាលរាជធានីភ្នំពេញបាននិយាយដូចនេះថានាព្រឹកថ្ងៃប្រហ័សនេះខ្ញុំបាទនាំយកអំណោយដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមចែកជូនបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះទឹកជំនន់ទឹកភ្លៀងទឹកសណ្ដោះស្ទឹងព្រៃថ្នោតចំនួន515គ្រួសារអាយដាមឃួងស្រេងបានបញ្ជាក់ថាអាយដាមបានបញ្ជាឲ្យកងកម្លាំងជាច្រើនចុះត្រួតពិនិត្យស្ថានភាពទឹកសណ្ដោះស្ទឹងព្រៃថ្នោតនិងប្រចាំការនៅតំបន់នោះដើម្បីត្រៀមជួយអន្តរាគមន៍និងជួយសង្គ្រោះដល់ប្រជាពលរដ្ឋដែលរងគ្រោះបើតាមអភិបាលរាជធានីភ្នំពេញគឺត្រឹមថ្ងៃទី28ខែតុលានេះកម្ពុជាទឹកស្ទឹងព្រៃថ្នោតគឺបានស្រកចុះចំនួន4ទឹកហើយបើធៀបនឹងថ្ងៃទី27ខែតុលាសូមបញ្ជាក់ថាចំនួនទឹកព្រៃថ្នោតបានធ្វើឲ្យផ្ទះរបស់ប្រជាពលរដ្ឋចំនួនជាង 3,000 គ្រួសារឬស្មើនឹងជាង 1.1 ម៉ឺននាក់រងផលប៉ះពាល់ជាមួយគ្នានេះប៉ះពាល់ដល់ផ្ទះរបស់ពលរដ្ឋជិតចំនួន 3,000 ខ្នងក្នុងសង្កាត់ចំនួន11ក្នុងនោះមាន10សង្កាត់ក្នុងខណ្ឌដង្កោនិង1សង្កាត់ក្នុងខណ្ឌកំបូលនេះបើតាមរបាយការណ៍បឋមរបស់រដ្ឋបាលខណ្ឌដង្កោនិងខណ្ឌកំបូល។